ម្ដេចមហាបវរធបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាទទួលជំនួបសម្ដេចការគូសំឯកឧត្តមកៅកំហួនអគ្គលេខាធិការអាស៊ានរសៀលថ្ងៃទី4ខែកញ្ញាឆ្នាំ2023នៅរដ្ឋធានីហ្សាកាតាសាធារណរដ្ឋឥណ្ឌូនេស៊ីជាកិច្ចចាប់ផ្ដើមសម្ដេចមហាបវរធិបតីនាយករដ្ឋមន្ត្រីបានសម្ដែងនូវក្តីរីករាយនិងបានថ្លែងអំណរគុណចំពោះគណៈប្រតិភូអគ្គលេខាធិការអាស៊ានដែលបានចូលជួបសម្ដែងការគូសំនិងបានបញ្ជាក់ថានេះជាលើកដំបូងដែលសម្ដេចធិបតីបានដឹកនាំគណៈប្រតិភូបំពេញបេសកកម្មនៅក្រៅប្រទេសហើយជំនួបជាមួយឯកឧត្តមកៅកំហួនជាជំនួបលើកដំបូងនៅក្រៅប្រទេសរបស់សម្ដេចក្នុងឋានៈជានាយករដ្ឋមន្ត្រីជាកិច្ចឆ្លើយតបឯកឧត្តមកៅកំហួនបានសម្ដែងនូវការអរគុណសម្ដេចធិបតីដែលបានអនុញ្ញាតឲ្យគណៈប្រតិភូចូលជួបនារសិលនេះហើយឯកឧត្តមបានសម្ដែងនូវការអបអរសាទរចំពោះសម្ដេចត្រូវបានតែងតាំងជានាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាហើយថ្មីៗនេះសម្ដេចក៏ទទួលបានគោរមងារជាសម្ដេចមហាបវរធិបតីដែលនេះជាគោរមងារដ៏អស្ចារ្យនិងឧត្តុង្គឧត្តមក្នុងឱកាសនោះដែរឯកឧត្តមកៅកំហួនក៏បានជម្រាបជូនពីកិច្ចការបរទេសរបស់អាស៊ានក្នុងនោះមានបញ្ហាជាច្រើនមានដូចជាចក្ខុវិស័យរបស់អាស៊ានសម្រាប់ឆ្នាំ2045គឺក្រុមប្រឹក្សាសហគមន៍សន្តិសុខនយោបាយអាស៊ានបានអនុម័តរួចហើយនៅចក្ខុវិស័យឆ្នាំ2045ដែលនេះគឺជាចក្ខុវិស័យរយៈពេលវែងរហូតដល់25ឆ្នាំដែលមិនធ្លាប់មាននៅក្នុងប្រវត្តិសាស្ត្ររបស់អាស៊ានក្នុងសសរស្តម្ភទី3របស់អាស៊ានគឺអាស៊ានប្រមូលផ្ដុំលើសហគមន៍សេដ្ឋកិច្ចអាស៊ានដែលកំពុងតែលេចធ្លោនៅក្នុងកិច្ចការរបស់អាស៊ានដោយទទួលបាននូវការផ្ដល់ថវិកាជាអន្តរជាតិជាច្រើនសម្រាប់ឲ្យសហគមន៍សេដ្ឋកិច្ចអាស៊ាននេះដំណើរការមានប្រសិទ្ធភាពអាស៊ានបានធ្វើការបើកសេដ្ឋកិច្ច Digital ឈានទៅដល់2025ដែលតាមការវិតម្លៃគឺអាចបំពេញបន្ថែមថវិការហូតដល់2ត្រីលានដុល្លារនៅឆ្នាំ2030ហើយផលិតផលក្នុងស្រុកសរុបរបស់អាស៊ានអាចនឹងកើនដល់2ត្រីលានដុល្លារនៅឆ្នាំ2030សម្ដេចធិបតីបានកោតសរសើរនឹងវិតម្លៃខ្ពស់ចំពោះការចូលរួមចំណែករបស់ឯកឧត្តមអគ្គលេខាធិការអាស៊ានអគ្គលេខាធិការអាស៊ានចំពោះការខិតខំប្រឹងប្រែងនិងគំនិតផ្ដួចផ្ដើមនានាក្នុងការជំរុញដំណើរការកសាងសហគមន៍អាស៊ានសម្ដេចធិបតីក៏បានឯកភាពចំពោះអាស៊ានដែលផ្ដោតទៅលើសហគមន៍សេដ្ឋកិច្ចអាស៊ានដែលបានធ្វើសមាហរណកម្មនៅក្នុងតំបន់អាស៊ានដោយផ្ដោតសក្តានុពលជំរុញសេដ្ឋកិច្ចអាស៊ានពិសេសជំរុញកិច្ចព្រមព្រៀងភាពជាដៃគូសេដ្ឋកិច្ចទូលំទូលាយក្នុងតំបន់ Regional Comprehensive Economic Partnership RCEP សម្ដេចធិបតីបានលើកពីបញ្ហាសន្តិសុខដែលជាបញ្ហាចម្បងអាស៊ានដែលទាមទារឲ្យអាស៊ានខិតខំធ្វើការសម្របសម្រួលសម្ដៅធ្វើការកាត់បន្ថយចំនួនដើម្បីថែរក្សាសន្តិភាពស្ថិរភាពធានាឲ្យមានវិបលភាពដែលជាមូលដ្ឋានសំខាន់នៃការអភិវឌ្ឍសេដ្ឋកិច្ចសម្ដេចធិបតីមានប្រសាសន៍បន្តថាឯកឧត្តមអគ្គលេខាធិការអាស៊ានយល់ច្បាស់ណាស់អំពីតម្លៃនៃសន្តិភាពហើយប្រសិនបើនៅក្នុងតំបន់មានអស្ថិរភាពនិងមានការលំបាកនោះនឹងធ្វើឲ្យប៉ះពាល់ដល់សេដ្ឋកិច្ចអាស៊ានទាំងមូលដូច្នោះអាស៊ានដើរតួនាទីយ៉ាងសំខាន់ក្នុងការពង្រឹងថែរក្សាសន្តិភាពស្ថិរភាពហើយក៏ជាកិច្ចការដ៏សំខាន់ដោះស្រាយបញ្ហាផ្ទៃក្នុងរបស់សមាជិកអាស៊ានដែលត្រូវតែខិតខំរកដំណោះស្រាយរួមគ្នាជាពិសេសលើបញ្ហានៅប្រទេសមីយ៉ាន់ម៉ាសម្ដេចធិបតីបានលើកឡើងថាអាស៊ានដើរតួនាទីសំខាន់ក្នុងការជួយគាំទ្រដល់មីយ៉ាន់ម៉ានិងលើកទឹកចិត្តដល់អគ្គលេខាធិការអាស៊ានក្នុងការជួយស្វែងរកជំនួយមនុស្សធម៌ជូនប្រជាជនមីយ៉ាន់ម៉ាក្នុងឱកាសនោះដែរសម្ដេចធិបតីបានគាំទ្រចក្ខុវិស័យអាស៊ានឆ្នាំ2045ការមានចក្ខុវិស័យយូរអង្វែងត្រូវតែមានការអនុវត្តចែកជាដំណាក់កាលសម្ដេចក៏ជំរុញអាស៊ានជួយពន្យារការបើកផ្លូវសាធារណរដ្ឋទីម័រខាងកើតខ្លាយជាសមាជិកពេញសិទ្ធិអាស៊ានសម្ដេចធិបតីបានគាំទ្រដល់អាស៊ាននៅការមានសន្ធិសញ្ញាតំបន់អាស៊ីអាគ្នេយ៍គ្មានអាវុធនុយក្លេអ៊ែរហើយកម្ពុជានឹងក្លាយជាសមាជិកជាទីបញ្ចប់សម្ដេចធិបតីបានថ្លែងអំណរគុណដល់អគ្គលេខាធិការអាស៊ាននិងគណៈប្រតិភូនឹងបានជូនពរជួបប្រទេសជោគជ័យក្នុងការបំពេញបេសកកម្មនេះ